សួយអារឿងអារម្មណ៍អំពីប្រពន្ធលេបៀនឹងប្រសិនបើយើងយកវាមករៀបរាប់ប្រាប់គ្នាទៅវិញទៅមកយើងរៀបរាប់ប្រហែលជាមួយថ្ងៃនិយប់នឹងយើងរៀបរាប់ម្ដងខុសមិនមែនណាមែនយើងពិតជារៀបរាប់ម្ដងទេកុំថាថ្ងៃនិយប់មួយថ្ងៃខ្ញុំគិតថាប្រហែលជាយើងអង្គុយរៀបរាប់មួយខែនឹងមិនអស់ខុសនេះហើយគេហៅថាទឹកភ្នែកស្វាមីប្រពន្ធលេបៀអញ្ចឹងធ្វើការយូរហើយមកក៏ឯងមិនតាមទៅផ្ទះហើយនឹងពេលនេះទីនេះខ្លួនឯងបាត់មែនជារឿងរត់ថ្ងៃបន្តពីចាញ់ពេលពីធ្វើការគឺខ្ញុំមិនតាមទៅផ្ទះខ្ញុំទេគឺខ្ញុំអង្គុយនៅទីនេះរយៈពេលកន្លះម៉ោងឬក៏មិនដល់សិនទៅខ្ញុំទៅផ្ទះហើយហើយអ្វីក៏ឯងមិនទៅផ្ទះខ្ញុំបែរជាឯងមកអង្គុយនៅទីនេះរយៈពេលកន្លះម៉ោងឬក៏3ម៉ោងដូចនេះបានជាខ្ញុំមកអង្គុយនៅទីនេះរយៈពេលកន្លះម៉ោងឬក៏មិនដល់ដូចនេះគឺដោយសារតែនៅផ្ទះរបស់ខ្ញុំប្រពន្ធរបស់ខ្ញុំគឺគាត់លេងវាហើយពេលថ្មនេះគឺគាត់មិនតន់ឈប់ទេហើយប្រសិនមកខ្ញុំទៅនៅពេលនេះគឺខ្ញុំជួយគាត់ទៅគាត់កំពុងនៅវាចាំឲ្យខ្ញុំនឹងស្ដីបន្តគាត់ហើយខ្ញុំអាចនឹងមានបញ្ហាជាមួយគាត់ព្រោះខ្ញុំធ្លាប់មានបញ្ហាជាមួយគាត់ដោយសារបញ្ហានេះជាច្រើនដងណាស់ហើយចាំឲ្យទៅខ្ញុំសម្រាប់ចាត់ធ្វើបែបនេះទៅអូប្រពន្ធរបស់អញចាំលេងវាផងពិតជាលំបាកក្នុងចិត្តណាស់មែនទេហើយតើប្រពន្ធរបស់អញក៏ចាំលេងវាតាំងពីពេលណាដែរបាទមែនតាពីដំណើរឡាយគឺប្រពន្ធរបស់ខ្ញុំគឺគាត់មិនចេះលេងវានោះទេតែតែមួយរយៈក្រោយនេះទេដែលខ្ញុំបានបដូរទីលំនៅមកនៅក្បែរកន្លែងធ្វើការយ៉ាងនេះហើយទៅជួយវិញផ្ទះរបស់ខ្ញុំនោះបងប្អូនស្រីស្រីរបស់យើងដែលគាត់នៅក្បែរក្បែរនោះគឺគាត់ទំនេរពីការងារផ្ទះរបស់គាត់នោះគាត់បានមកមើលផ្ទះលេងវាជារៀងរាល់ថ្ងៃហើយរហូតដល់ពេលក្រោយនេះគឺគាត់បានកំណត់ម៉ោងទីផងគឺចាប់ពីម៉ោង2ជាងទៅអូដល់ងាយគឺគាត់នៅអង្គុយលេងលានេះជារៀងរហូតគាត់ជាលំបាកក្នុងចិត្តណាស់មែនបាទនិយាយគ្នាយូរហើយខ្ញុំភ្លេចសួរមែននេះសម្រាប់ខ្ញុំគឺខ្ញុំមកទីនេះជារៀងរាល់ថ្ងៃចុះតែដើម្បីក៏ថ្ងៃនេះមែនមកទីនេះដែរតែមានមែនមានរឿងអ្វីដែរមែនមែនមែនហើយសុខមែនមកទីនេះមែនក៏មានបញ្ហាដែរណាបាទនិយាយទៅមែនធ្លាប់គិតថាបញ្ហានេះប្រហែលជាអ្នកដទៃមិនមានដូចមែនទេតែតែថ្ងៃនេះឥឡូវនេះទឹកមេបានដឹងថាបញ្ហាទាំងនេះបញ្ហាបែបនេះគឺមិនមែនមានតែខ្ញុំទេហ៊ឹមពិតជាលំបាកមែនហ៊ឹមមេក៏មានបញ្ហាដូចស្រុកឯងដែរណាបាទហើយថាបញ្ហារបស់មេយ៉ាងណាខ្លះដែរមេមេអាចជួយរៀបរាប់ប្រាប់ឲ្យខ្ញុំស្ដាប់ខ្លះបានដែរទេមេហ៊ឹមមិនអីទេចាំមេប្រាប់ក៏បានដែរណាគឺបញ្ហារបស់មេនោះគឺមិនខុសពីស្រុកឯងទេណាគឺប្រពន្ធរបស់មេនៅផ្ទះគឺគាត់លេងវារាល់ថ្ងៃដោយតែប្រពន្ធរបស់ស្រុកឯងចឹងហើយរាល់ថ្ងៃធម្មតាគឺមេទៅផ្ទះតែមានគឺដោយសារតែរាល់ថ្ងៃកន្លែងធ្វើការរបស់យើងមេមិនដែលទៅមាត់អីធ្ងន់ដូចថ្ងៃនេះទេតែតែថ្ងៃនេះដោយសារតែមេធ្វើការទៅមានកំហុសបន្តិចបន្តួចលោកអាកាយុគាត់បានលើកពុះមេរៀងធ្ងន់ធ្ងរដែរអញ្ចឹងហើយធ្វើឲ្យមេមិនមានអារម្មណ៍សប្បាយចិត្តទេប្រសិនបើមេទៅតាមអារម្មណ៍បែបនេះពេលទៅដល់ផ្ទះជួបប្រពន្ធកំពុងតែលេងវាយើងនឹងមានពាក្យសម្ដីខ្លួនខ្លួនដាក់គ្នាយើងនឹងមានបញ្ហាជាមួយគ្នាចឹងហើយមានតែវិធីនេះទេធ្វើដើម្បីកុំឲ្យយើងមានបញ្ហាជាមួយនឹងប្រពន្ធដែលកំពុងតែលេងវាមែនហើយមែនហើយមានតែវិធីនេះទេហ៊ឹមទៅជាលំបាកណាស់សម្រាប់អ្នកមានប្រពន្ធលេងវាហើយតើមែនមានការបារម្ភយ៉ាងណាទៅថ្ងៃអនាគតសម្រាប់អ្នកមានប្រពន្ធលេងវាក៏ដូចជាមែនហើយនឹងខ្ញុំនេះសម្រាប់ការបារម្ភទៅថ្ងៃអនាគតគឺមេបារម្ភខ្លាចថាដោយសារតែមេជាអ្នកធ្វើការនៅខាងក្រៅប្រពន្ធគឺជាអ្នកមើលថែកូនៗនៅផ្ទះអញ្ចឹងហើយគឺដោយសារតែប្រពន្ធរបស់ខ្ញុំគាត់លែងវាប្រសិនមកគាត់វក់លែងវាខាងទៅគាត់នឹងមិនមានពេលវេលាណាគ្រប់គ្រាន់សម្រាប់មើលថែកូនៗបង្រៀនកូនបន្ថែមនៅផ្ទះក្រៅពីកូនរៀននៅសាលារៀននោះទេហើយសម្រាប់ខ្ញុំវិញខ្ញុំធ្វើការនៅខាងក្រៅខ្ញុំមានតែពេលវេលាថ្ងៃសៅរ៍អាទិត្យខ្លះក៏មានពេលខ្លះសៅរ៍អាទិត្យក៏ទៅថែមកធ្វើការទៀតអញ្ចឹងហើយខ្ញុំមិនសូវមានពេលណាសម្រាប់ទៅរៀនកូនបន្ថែមក្រៅពីកូនរៀននៅសាលារៀននោះទេពឹងលើទៅលើប្រពន្ធរបស់ខ្ញុំនោះហើយដោយសារតែប្រពន្ធរបស់ខ្ញុំគាត់មិនសូវមានពេលរៀនកូនបន្ថែមអញ្ចឹងហើយខ្ញុំអរំបាច់ថាកូនកូនរបស់ខ្ញុំនឹងមិនមានចំណេះដឹងចុះសុបអាយវិញតើសុបអាយមានការបារម្ភយ៉ាងណាដែរទៅថ្ងៃអនាគតបាទមេសម្រាប់ការបារម្ភរបស់ខ្ញុំទៅថ្ងៃអនាគតគឺមិនខុសពីមេនោះទេគឺខ្ញុំបារម្ភថាកូនកូនរបស់ខ្ញុំមិនមានចំណេះដឹង
គឺដោយសារតែប្រពន្ធរបស់ខ្ញុំមិនសូវមានពេលបង្រៀនកូនបន្ថែមនៅផ្ទះដោយសារតែគាត់ប្រពន្ធលែងមានច្រើនពេកគឺសូមឲ្យអារឿងអារម្មណ៍អំពីប្រពន្ធលែងមាននឹងប្រសិនបើយើងយល់វាមករៀបរាប់ប្រាប់គ្នាទៅវិញទៅមកយើងរៀបរាប់ប្រហែលជាមួយថ្ងៃនិយប់នឹងយើងរៀបរាប់ប្រឡោះខុសតាឥឡូវយើងដល់មកវិញទៅផ្ទះហើយមេឃវាជាងងឹតបន្តិចហើយតារៀបរាប់ប៉ុណ្ណឹងបានហើយតាទៅស្អែកយើងមកធ្វើការវិញមិនមែនហើយមេយើងពិតជារៀបរាប់ប្រឡោះទេកុំថាថ្ងៃនិយប់ទៅថ្ងៃខ្ញុំគិតថាប្រហែលជាយើងអង្គុយរៀបរាប់មួយខែនឹងមិនអស់ខុសនេះហើយគេហៅថាទឹកភ្នែកស្វាមីប្រពន្ធលែងមាន